với con ngày nít cư dương riêng tùm rung chí ma xe ó đã dương bà thà xôm công nè xôm công chứ tùm rung ham nè xôm công thảm bê phíu chí ma xe ó xôm cục chụp bà rơi xu mộc chí ma xe ó nhấn xôm phùm nhâm xa ra anh đang dương ai phở tùm rung nó tùm rung ham chẳng tùm rung ní dương nghi xu nông bà hay có miền bà giáo chạy tỏ anh chẳng chứng mưu nọ thế ạ thông xa bụt thơ 드는 사람에게 어떤 행위를 하지 못하게 함을 나타낸다. 메다 동용지만이 그 영브라다는 강가오이게 아삼. 더마 드는 사람에게 좀본에 사람은 아니야. 드는 사람에게 본에 사람은 어떤 행위를 하지 못하게 함을 나타낸다. 내가 방한 연비가 문 아우 너남 내 투어 거의 거의 뭐. 어떤 행위를 하지 못하게 그냥 mình ao thơ na mình ao ở nhà mới thơ rừng ấy mùi mình hang cũng ao cái thơ rừng ấy mùi nhá oton hành vi nó sẽ cảm hiểu vậy mùi để về ha chi một ha ta mình ao ấy mình ao giờ thơ nhá mình là tập đồng ha chi ma seo đang cứ dừng ta là bài bằng ha tất cả là nằm nét có máu thơ rừng ấy thơ rừng ấy mùi đôi chi tìm mũi cái đạn ha yori mani nanika 오늘을 파괴 나가지 마세요. 왜냐 열이 많이 나니까 타이나 지금 외라인 좀 날 추운 클랑나 뭐 그만 얘기 타 날 추운 클랑 열이 많이 마 열이 많이 나니까 왜냐 날 추운 클랑 오늘은 파괴 나가지 마세요. 타이나 소음 좀 쟁 tới tới cái này. 이제 안 한 지금 벌 동동 나가지 마세요. 동동 지마 세요. 그럼 남바이 한 뭐 꽉 쟁 tới tới cái này. 이제 지 동동 범 람 한 그런 거 아니. Hay là việc prai dương quan tới lúc đa tranh tới dương đạn nó càng có kẻ sát cứ ham nó thừa và mỗi cứ tầm thời dương gọi mình kịch sát gọi mình kịch phát chim mê tề những cái trầm ăn đó anh chẳng cứ nè cứ mi ta bát nhóm nhóm nhiều loại ok tiếp bì số ba ga anh đề cô kẻ sốt thôi hiểu mình đang về hàng về về ở ở về về đang ở lìa hà hay cứ cứ uất tiền tôi là khá chưa gặp về hay uất tiền แต่สวากันเดต้านั่งเหมือนยังเลี้ยวไปไอเดียังน้องปูยังน้องวิอัศรุลหายยังกูดเฮาอย่างนั้นแต่เบอร์สวากันเดต้านั่งพิจารณ์ยังตัดเต็งอย่างสวาเจียนตั้งคือเข็นชันไหนโอเคต่อไปต่อมาเจ็ดคือนะก่อนจะทายอียาก็ถือเสียวนะส้มยำทนามิเตอร์คือริโกโอนุรันพาวเวอร์มกจิมาเสียวนะหาอย่างไอ้นี่ส้มก้มยำก้มยำใบเดสักเปียกยังปวดสูดยังยังก้มก้มยำใบnhưng dân phải tập trung chỉ mà xem dân việc prát được nhưng mà chỉ việc chẳng cứ giờ còn tập đạn ở hàng cầu kia sắp được chưa một tà dân một tà ní dân còn tập lục đà chánh hái đạn chỉ mà sử dụng dân cứ thử hàng này mình tham viên phát chim được gọi phát chim thì cứ dân prát đó đổi kia nhân rồi nghĩ sưu là mình này sưu vô sưu sưu prát tiền ok ta là dân từ anh vật chủ một nhé dẫn sư bị ca anh vật thịt bí okay, yang pernah cak. Kerimul poco almazun marul jangan kau lase. Entah semua jangan beruk, harus cuap semua nabi aman tram tray. Yang kita tuh pergi pernah cak. Jadi kau lihat dai mana? Lihat dai yang sunul teta, sunul teta, sunul tewas saya. Yang sunul tewas saya. Nah lihat dai sunul tewas saya. Yang nó biết tiếp đi khi còn đi à cà rạp vậy cứ cái đấy luôn mày này nó yori nata yogi yori nata hay chuyện khi còn đi bẹp còn ẩn lý nữa sau mà hộp khô mày này nhưng cứ sovaka để ta sovaka để ta bẹp còn ẩn lý ha có bẹp còn chưa nữa tạm có bẹp còn ẩn lý ha có bẹp chưa nữa ngày nào này hay bắt đầu mà palmogi biết ta palmogi pida palmogi piasoyo ke kriko kriko chun hai kichimul hata ke ko hachi nung ke ko kichimul hata kichimul hamyon moki apayo nah basa je ko ke chu chu kawai kichimul hamyon moki apayo luka moki puasoyo hai muka wajak ane bisa ke nyom nama takai tajak nyom mien alergi alergi nang ke tiếng hà là xí á nè alo chi chỉ mòn chắc ao đặt khai đặt chẹt nhung đằng hiền sờ bóp hay là cọ đằng tụm mòn chắc là nắng kỳ chi nào nhất muốn kỳ phải
오케이, 딱한 장, 여기부터 틀, 한 번, 띠어, 기타. 대화를 읽고 맞는 대답을 고르세요. 근데 아직 안에 가산들이 하우스를 점라에 반점 점점. 저는 한 발미 좀 끝하네요. 아주 반기 매네. 그래서 이제 발목이 삐었어요. 그리고 저거 매네. 인장 이게 나. 좀 끝하는 또 어디 나? 투자. 인장님 안 좋은. 발목이 삐었어요. 발목이 삐었어요. 인장. 뒷목이 많이 걷지 마세요. 아이디비 밥을 먹지 마세요. 소금 매네. 민망하네요. 티비 열이 나고 콧물이 많이 나요. 열이 나고 콧물이 많이 나요. 아이 정말 뒷목이 오늘은 밖에 나가지 마세요. 오늘을 기침을 하지 마세요. 인장 어떤 거니 소변 아니면 주위 좀 뻔뻔해 사다 좀 끝한 비 nghĩ sâu vấn đề vì miền bây giờ xem nhà này prà nó bị cái này chẳng bớt xin chị này thưa trai nuôi này tao này che hai ai cho tập prà bàn này hai xem nhà ông ôn này tập bếp bớt xin chị mình lại nói chung là ai tôi sẽ chat với nhau nhiều nó chui bị áp lực lắm rồi tao phải đã chơi bàn chung này tao này ok chẳng ở quốc gia nào này xem nhà mình cái này cứ dùng phần chọc thầm năng cho hai bớt xin chị mình chung á complete comment là cái nào bị tao nhiều nó vừa chơi chun chơi top chun ថ្ងៃនេះក៏មានរឿងសលេងចម្រៀងខាងក្រៅចូលតិចតិចដែរមែនទេសានៅផ្ទះហ្នឹងមានខារ៉ាអូខេនៅខាងក្រៅហើយមិត្តភក្តិជុំគ្នាជៀងកំសាន្តលេងអញ្ចឹងខ្ញុំគិតថាវាចូលតិចតួចដែរអញ្ចឹងបើសិនជាលឺអីក៏សូមអភ័យទោសផងហើយយើងនឹងជួបគ្នានៅមេរៀនក្រោយទៀតអញ្ចឹងអរគុណអ្នកនរអស់គ្នាអញ្ចឹងយើងជួបគ្នានៅមេរៀនក្រោយជម្រាបលាជំរាបសួរអញ្ចឹងថ្ងៃនេះសូមណែនាំសភៅពាក្យនិងវេយ្យាករណ៍គ្រប់កម្រិតសាស្ត្រទៅក្នុងការប្រូក្រាមដែលជាសភៅសម្រាប់បងប្អូនរៀនប្រឡងដូវីសា E7 រៀនដើម្បីប្រឡងចូលសាកលវិទ្យាល័យឬក៏រៀនដើម្បីប្រះប្រាស់ប្រចាំថ្ងៃណាដែលសភៅនេះកម្រិត333ទំព័រមានមេរៀនពាក្យពីកម្រិត1ដល់កម្រិត4និងមេរៀនវេយ្យាករណ៍ពីកម្រិត1ដល់កម្រិត6នៅក្នុងសភៅតែមួយក្បាលតែម្ដងនៅក្នុងនោះយើងបញ្ចូលពីនិយមនៃប្រើប្រាស់ការបកប្រែនៃវេយ្យាករណ៍ការបំពេញទម្រង់អមដោយប្រយោគសន្ទនានៅខាងក្រោមផងដែរអញ្ចឹងបងប្អូនអាចយកទៅសិក្សាបានជំរាបសួរបងប្អូនអរគុណនៅខាងក្រោយខ្ញុំនេះជាវគ្គសាស្ត្រាចារ្យ program ដែលជាវគ្គសម្រាប់បងប្អូនរៀនប្រើប្រាស់ប្រចាំថ្ងៃនៅប្រទេសកូរ៉េសម្រាប់បងប្អូននៅប្រទេសកូរ៉េហើយក៏សម្រាប់បងប្អូនដែលមានបំណងចង់ដូរវីសា E7 ឬក៏ F2 ឬក៏ F5 សម្រាប់បងប្អូនដែលចង់ចូលសញ្ជាតិណាប៉ុន្តែភាគច្រើនបងប្អូននៅប្រទេសកូរ៉េក៏សិក្សាក្នុងវគ្គសាស្ត្រាចារ្យ program នេះហើយតាមបន្ទាត់នៅពាក្យវេយ្យាករណ៍ក៏ដូចជាសន្ទនាស្ដាប់ផ្សេងផ្សេងប៉ុន្តែអ្វីដែលសំខាន់គឺពាក្យនិងវេយ្យាករណ៍សម្រាប់ការប្រឡងទូទៅណាហើយខ្ញុំក៏បានដកស្រង់នៅវេយ្យាករណ៍ដាក់នៅក្នុងសៀវភៅពាក្យនិងវេយ្យាករណ៍ក្នុងកម្រិតរបស់ខ្ញុំនេះដើម្បីពន្យល់ដល់បងប្អូនសម្រាប់រៀនប្រើប្រាស់ប្រចាំថ្ងៃដូចជារៀនដើម្បីប្រឡងដូវវិសាក៏ចូលសញ្ជាតិផងដែរបងប្អូនគ្នាដែលសៀវភៅនេះយើងពន្យល់នៅការប្រើប្រាស់ពន្យល់ពីការបំពេញតម្រងពន្យល់អំពីការបកប្រែជាភាសាខ្មែរក៏ដូចជាមានប្រយោគឧទាហរណ៍នៅខាងក្រោមដើម្បីបងប្អូនងាយស្រួលយល់ផងដែរតើអ្នកទាំងនេះតោះអញ្ចឹងដើម្បីឲ្យដឹងថាសភើយើងមានអ្វីខ្លះយើងទៅមើលជាមួយគ្នាអញ្ចឹងដូចបងប្អូនឃើញនៅខាងនេះអញ្ចឹងនេះជាសភើពាក្យនិងវេយ្យាករណ៍គ្រប់កម្រិតរបស់យើងណាឥឡូវយើងបោះពុម្ពជា color បែបនេះអញ្ចឹងបងប្អូនងាយស្រួលមើលហើយនៅខាងលើនេះជានិយមនៃការប្រើប្រាស់នៃក្នុងវេយ្យាករណ៍នីមួយនីមួយដែលយើងបញ្ចូលជាភាសាខ្មែរយ៉ាងលម្អិតហើយនេះជាអត្ថន័យបកប្រែនៃវេយ្យាករណ៍នីមួយៗផងដែរបន្ទាប់មកនៅខាងក្រោមគឺយើងមានរបៀបបំពេញតម្រងប្រើដែលយើងប្រើជាមួយគ្នាអាសាប្រើរបៀបម៉េចប្រើនៅក្នុងបច្ចុប្បន្នកាលប្រើរបៀបម៉េចនិងតម្រងអតីតកាលប្រើរបៀបម៉េចតើណាបន្ទាប់មកនៅកន្លែងនេះយើងឧទាហរណ៍បូកមួយផ្ទាល់ឲ្យបងប្អូនមើលទៀតដើម្បីឲ្យបងប្អូនកាន់តែច្បាស់ហើយនៅខាងនេះក៏យើងដាក់ឧទាហរណ៍បន្ថែមដើម្បីបងប្អូនកាន់តែយល់ផងដែរតើអ្នកនេះហើយជាមួយគុណនាមយើងប្រើរបៀបម៉េចជាមួយនាមយើងប្រើរបៀបម៉េចខ្ញុំបានបញ្យល់យ៉ាងលម្អិតនៅក្នុងនឹងតែម្ដងតើណាហើយនេះគឺជារបៀបប្រើរបស់វាបន្ថែមហើយនៅខាងក្រោមនេះក៏ខ្ញុំដាក់ជាឧទាហរណ៍ជាប្រយោគឧទាហរណ៍ដើម្បីបងប្អូនកាន់តែងាយស្រួលយល់ពីព្រោះយើងដឹងនិយមន័យនៃការប្រើប្រាស់វេយ្យាករណ៍ដឹងរបៀបប្រើដឹងរបៀបធ្វើលំហាត់ប៉ុន្តែយើងអត់បានបកប្រែសារល្បងយើងក៏អត់ច្បាស់ដែរប៉ុន្តែបើមិនយើងអត់អានហើយយើងរៀនបកប្រែអានហើយរៀនបកប្រែអញ្ចឹងបងប្អូននឹងយល់ដោយខ្លួនឯងតើអ្នកនរគ្នាហើយអញ្ចឹងសភើរបស់យើងគឺមានគំរូបែបនឹងទាំងអស់បងប្អូនអាចមើលបាននេះទម្រង់ទុនជីដែលយើងប្រែជាភាសាខ្មែរបន្តមកក៏មានអត្ថន័យពយល់ជាភាសាខ្មែរហើយកន្លែងខ្លះខ្ញុំក៏ដាក់អត្ថន័យពយល់ជាភាសាក្រៅផងដែរដើម្បីបងប្អូននឹងស្គាល់ណាទាំងអស់នេះហើយរបៀបប្រើគឺយើងដាក់ទាំងអស់ទាំងប្រើជាមួយកិរិយាសព្ទគុណនាមឬក៏ប្រើជាមួយនាមអញ្ចឹងដាក់ឲ្យបងប្អូនចូលទាំងអស់នេះតែម្ដងអញ្ចឹងរាល់បងប្អូនដែលចង់ចេះភាសាកូរ៉េសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃចង់ចេះភាសាកូរ៉េសម្រាប់
ហើយរៀននៅប្រឡងវគ្គសាវិទ្យាប្រូក្រាមដើម្បីដូវវីសាសម្រាប់បងប្អូនដែលចង់រៀនដើម្បីប្រឡងចូលជំនាញបងប្អូនអាចជាវយកសិក្សាបានដែលសិភើនេះយើងមានវិជ្ជាកោពីកម្រិត 1ដល់កម្រិត 6ដែលខ្ញុំរៀបជាការពន្យល់បែបនេះជូនកាលមិនត្រឹមនេះជូនបន្តមកសិភើយើងនេះក៏យើងដាក់នៅពាក្យពីកម្រិត 1ដល់កម្រិត 4សម្រាប់កម្មវិធីឆ្នាំ2020នឹងកម្រិត 3កម្រិត 4ឆ្នាំ2021គឺយើងដកស្រង់ដាក់ចូលក្នុងនោះទាំងអស់អញ្ចឹងបងប្
ហើយយើងសម្រាប់បងប្អូនទាំងប្រិយមិត្តសិក្សាបើសិនជាមានចម្ងល់ក៏អាចឆានមកសួរខ្ញុំបានផងដែរឬក៏អាចផុសនៅក្នុងក្រុមដែរខ្ញុំបានបង្កើតក្រុមមួយសម្រាប់ដំណោះស្រាយវិសាកាលេផងដែរតើនៅថ្នាក់នេះអញ្ចឹងសម្រាប់បងប្អូនដែលចង់បានសិភើពាក្យនៅវិជ្ជាករសាវេទនៈប្រូក្រាមគុំកម្រិតរបស់យើងសិក្សាអាចតេតតងមកពេករឺក៏ខលមកខ្ញុំបានខ្ញុំនឹងរៀបចំជូនហើយខ្ញុំបញ្ជាក់ជូនខ្ញុំក៏មានបរិញ្ញាបត្រសិក្សា
ងប្អូនរៀននៅក្រសួងក៏ដូចជាបងប្អូនសម្រាប់រៀនចង់ចេះភាសាអង់គ្លេសប្រើប្រាស់ប្រចាំថ្ងៃណាអញ្ចឹងអាច channel page ហើយសិក្សាជាមួយគ្នាដែលយើងរៀនជាលក្ខណៈវីដេអូថតបញ្យលលម្អិតនេះសួរសិក្សាហើយអាចសិក្សាអង់គ្លេសតើអ្នកនរអូខេអញ្ចឹងជួបគ្នាដល់ម៉ោងសិក្សាជាមួយគ្នាជំរាបលា